សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL តូចតទៅជនសងសាយសំឡាប់ប្រពន្ធបានប៉ះបដិសាស្ត្រចម្លាយចោតប្រកាន់ទាំងអស់កាលពីប្រឹកថ្ងៃទី27ខែកំភៈឆ្នាំ2023នគរបាលព្រមត្តនកម្រិតធ្ងន់រាធានីភ្នំពេញបានបញ្ជូនខ្លួនជនសងសាយឃាតករពាក់ព័ន្ធករណីសំឡាប់ប្រពន្ធដៃអង្គើខោខៅទៅតុលាការតាមបីសម្្រាច់ឃុំខ្លួនដាក់បន្ទនីយកម្មជាបន្តអាសន្នគូរំលឹកថាកូនស្រីទំលាយរឿងអពុកជាអនិច្ចជនបានបាត់បង់ជីវិតម្ដាយដាក់បាលីនិងប៉ា រងតាំងជីវិតណែនទៀតជនសងសាយឈ្មោះមូលណេតភេទប្រុសអាយុ70ឆ្នាំជនជាតិខ្មែរសញ្ជាតិអាមេរិកកាន់លិខិតឆ្លងដែនសហរដ្ឋអាមេរិកមានស្រុកកំណើតនៅខុមអូឡាវស្រុកអង្គស្នួលខេត្តកណ្ដាលឆ្នាក់នៅផ្ទះលេខ 46C ផ្លូវបេតុងភូមិត្រពាំងថ្លឹង1សង្កាត់ចាំចៅ1ខណ្ឌបូសានជ័យរិទ្ធនីភ្នំពេញជនសងសាយបានស្ថិតនៅលើโลกសងប៊ុនរ៉ិតចៅក្រមសើបស៊ូសាលាដំបងរិទ្ធនីភ្នំពេញដំណើរការសាកស៊ូដែរសំណុំរឿងនេះគឺលោកសងប៊ុនរ៉ិតចៅក្រមសើប គបឲ្យចាប់ខ្លួនក្នុងដីការបង្គាប់ឲ្យសមត្តកិច្ចចាប់ខ្លួនជនសងសាយបានដាក់ឲ្យស្ថិតក្រោមការពីនិត្យពីប័តកេតកម្មគិតតុកជាមុនប្រព្រឹត្តនៅចំណុចផ្ទះលេខ A11 ផ្លូវបេតុងភូមិចាក់ជ្រ وق សងកាត់សំរោងក្រមខណ្ឌពោស័នជ័យរាជធានីភ្នំពេញកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2023ប័តលម្ើស់ប្រមត្តនដែលបានចែងឲ្យដន់ទីតោតាមបញ្ញត្តិមាត្រា200នៃក្រមប្រមត្តនបើយោងតាមមាត្រាខាងលើនេះជនចាប់ចោតនឹងត្រូវជាប់គុកអស់មួយជីវិត ក្រោយពីលោកសាក់ស៊ូចៅក្រមសើបស៊ូនឹងសម្រេចឃុំឃ្លូនជនសង្ស័យដាក់ប៉ុនតនីកាជាបណ្ដោះអាសន្នរងចាំបើកសាវនាកាកាត់កូននៅពេលក្រោយខាងក្រោមនេះជាចម្លើយដោះសាររបស់ជនសង្ស័យនៅសំណួរសមត្តកិច្ចគាត់ជនរងគ្រោះត្រូវជាអវ័យនឹងអំចម្លើយគាត់គេហៅថាប្រពន្ធខ្ញុំក៏ប៉ុន្តែមិនមែនជាប្រពន្ធរៀបការឯណាគឺជាស្រីកํานានសំណួរចាស់កូនពីរនាក់មិនមែនជាកូនខ្ញុំទេកូនពីរផ្សេងទៀតទេបានកូនខ្ញុំដែរម្ដាយម្ដាយគេបានស្លាប់បាត់ហើយខ្ញុំនីតិ មូលហេតុខ្ញុំមកកម្ពុជានឹងគឺចង់មកយកកូនខ្ញុំដើម្បីឲ្យចោះឈាមធានីយកទៅរបស់នៅជាមួយហើយមកដល់នឹងក៏សុំគាត់ស្រីកํานាននិយាយរឿងទូរស័ព្ទគាត់មិនលើកដំបូងគាត់សួរថាណែលឺថាក្រុមហ៊ុនដៃខ្ញុំដាក់លុយឲ្យ13000ដុល្លារដែរសុំខ្ញុំដើម្បីទិញផ្ទះសម្រាប់ថ្ងៃយើងទាំងពីរក្រោយនោះមិនខ្ចីហើយលុយនោះខ្ញុំបានដាក់ឲ្យ1ខែ500 500ដែរជាការຕົកចតគាត់រឿងដៃខ្ញុំចង់បានគាត់គឺរឿងអញ្ចឹងទេ មົນម៉ៅគាត់មានកំណត់តែដល់ក្រោយมันដឹងយ៉ាងម៉េចទេសំនូចោះមូលហេតុអីបានសម្លាប់គាត់អូខេរឿងនឹងចាំខ្ញុំនិយាយអារឿងនឹងដែរខ្ញុំបងមកជួបគាត់ដល់ហើយខ្ញុំបានអង្គុយនិយាយជាមួយគាត់នៅកន្លែងតកបាយហើយគាត់អង្គុយខាងរាវច័ន្ទខ្ញុំបានអង្គុយក្បែរគ្នាហើយគាត់ក៏ចាប់ទាញមហោមដៃមានកំបတ်មួយកំបတ်នឹងมันដឹងជាគេថតឬมันថតទេដាក់នៅលើតុកចិត្តកងម៉ាពេលនោះខ្ញុំស៊ូចោះឯងយកលុយបាញ់ចាំឡាន ដែលខ្ញុំឲ្យមួយខែ500 500ដុល្លារតាមបីយកទៅបងតាមដំណាក់កាលដែលខ្ញុំបងចិត្ត18000ដុល្លារនោះមានក្រដាស់អីចឹងទៅគាត់ថាគាត់មិនដឹងចាយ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 យ៉ាងម៉េចដល់អីចឹងទៅខ្ញុំបានខឹងតឹងហើយខ្ញុំក៏សុំកង ABA គាត់ចង់ទៅឆែកមើលតើអ្នកឯងយកទៅណាអស់ដល់អីចឹងគាត់មិនឲ្យហើយគាត់ចេះតែក្រវីកំបុតដាក់មកខ្ញុំខ្ញុំក៏ថាណែឈប់ឆោតកុំលេងចឹងដល់ហើយគាត់ចេះតែយកកំបុតមកលោលមកខ្ញុំ ខ្ញុំក៏ក្រោកចេញរួចខ្ញុំក៏ចាប់គាត់ពីក្រោយហើយគាត់អោនចាំតិចចង់រកចាក់ខ្ញុំដល់អ៊ីចឹងខ្ញុំទាញដៃគាត់ធ្វើមិនឲ្យឈ្នះដើម្បីឲ្យធ្លាក់កំបាត់ហើយខ្ញុំបានស្រែកឲ្យគេជួយជួយជួយមកៗយកកំបាត់ពីម៉ែឯងទៅកូននឹងរត់មកទៀងកំបាត់ហើយខ្ញុំក៏លែងដៃទៅគាត់ក៏រត់ឡើងទៅលើខ្ញុំដេញអាចទៅពេលនឹងមិនទាន់វាយគ្នាទេក៏ប៉ុន្តែគាត់ធ្លាក់កំបាត់ហើយខ្ញុំស៊ូសិនមើលតើទៅណាលុយគាត់ក៏ស្ទុះរត់តែខ្ញុំចាប់ទៀងដៃដើម្បីនេះ គ្នាគាត់ក៏រត់ទៅចូលបន្ទប់ផ្ទះហើយខ្ញុំទៅຕន់រុញទ្វារចូលគាត់ក៏រត់ចោះវិញបានដល់កម្មចម្ដាទី2គាត់ក៏ដួលខិញចាំងខ្ញុំបានទីងគាត់ដាក់ខ្វាយបន្ទប់ផ្ទះរួចខ្ញុំបានចេញពីផ្ទះហ្នឹងទៅតេតិននឹងការសម្លាប់ជនរងគ្រោះដោយការវាយដំចាក់នឹងកំបិតរួមទាំងប្រើខ្សែភ្លើងឆក់ជនសង្ស័យបានឆ្លាយប៉ディសាយបទាំងអស់ថាខ្លួនមិនបានសម្លាប់ដោយការចោទប្រកាន់នោះទេ